ជំរាបសួរបងប្អូនទាំងអស់គ្នាអឺនៅក្នុងពេលនេះផងដែរខ្ញុំសូមចែករំលែកនៅខកំព២មួយខទៅកាន់បងប្អូនទាំងអស់គ្នាដែលខកំព២នេះស្ថិតនៅក្នុងសៀវភៅដំណុខដំណើកានចំពុង23ខ1អឺខ្ញុំសូមអានជូនបងប្អូនទាំងអស់គ្នាព្រះអង្គម្ចាស់ជាកងវិលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះឡើយអឺអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាអានអឺក្រប ខនៅក្នុងចំពូកទី23នេះអ្នកទាំងអស់គ្នានឹងឃើញភាពដឹកនាំរបស់ព្រះជិមម្ចាស់ភាពបารមរបស់ព្រះអង្គក៏ដូចជាភាពប្រណីតចំណុះរបស់ព្រះព្រះជិមម្ចាស់ទៅលើយើងដោយព្រះអង្គជាអ្នកកំវិលយើងហើយយើងគឺជាកូនជិមនៃផង់ទ្រងអូខេអ្នកទាំងអស់គ្នាមុនយើងចូលទៅកាន់អឺស៊ីចម្រើននៃអត្តន័យនៅក្នុងខនេះខ្ញុំសូមបញ្យល់ ខ្ញុំសូមបងប្អូនសូមឲ្យបងប្អូនទៅគិតមើលឲ្យច្បាស់អំពីអ្នកកងវិលហើយនិងជីមអ្នកនរគ្នាអឺអឺអ្នកកងវិលគឺតែងតែចង់បានតែងតែចង់ឃើញភាពសុខសប្បាយរបស់ជីបរបស់គាត់គាត់តែងតែជីយាមនាំជីមរបស់គាត់ទៅកន្លែងដែលមានសុខភាពទៅកន្លែងដែលមានស្មៅខ្ជួរខ្ចីទៅកន្លែងដែលអឺអឺຖືឲ្យជីមរបស់គាត់ មានស្មៅ C ដូចជាបានធំធាត់ហើយនឹងមានសុវត្ថិភាពហើយអ្នកកងវិលក៏គាត់តែងតែព្យាយាមនៅការព្យាបាលរបស់គាត់ពីពីសัตว์ដូចជាសត្វចចឬក៏សត្វដល់សត្វព្រៃតែផ្សេងផ្សេងដែលបង្កគ្រោះថ្នាក់ដល់ជីវមរបស់គាត់ហើយសម្រាប់ជីវវិញអ្នកទាំងអស់គ្នាជាក់ស្ដែងនៅពេលដែលជីវមានបញ្ហាគឺដូចជាធ្លាក់នៅក្នុងរន្ធដៅឬក៏ជាប់នៅក្នុងកុំឈើណាមួយ គឺគាត់តែងតែស្រែកជាយាមហៅម្ចាស់គាត់ឲ្យមកជួយគឺជាតែងតែជាយាមស្រែកហៅម្ចាស់ឲ្យមកជួយនេះគឺជាតែនៅរវិញនេះកុំវាគឺឲ្យនឹងជាមដូចគ្នាដែរអឺសម្រាប់នៅក្នុងខគំពីនេះគឺព្រះអង្គគឺត្រង់គឺជាកុំវាលហើយយើងគឺជាជាមរបស់ផងត្រង់មានន័យថាព្រះអង្គគង់គឺជាអ្នកដែលដែលមើលថែដែលដកនាំ ខ្សែជីវិតរបស់យើងនៅក្នុងខគម្ពីរនេះខ្ញុំខ្ញុំខ្ញុំគិតថានៅពេលដែលយើងគិតជីមយើងនៅពេលដែលយើងទុកចិត្តលើព្រះអង្គនៅពេលដែលយើងຖ្វាយជីវិតរបស់យើងទៅលើព្រះអង្គហើយយើងយើងយើងទុកចិត្ត100%ទៅលើព្រះអង្គឲ្យព្រះអង្គទ្រង់ដឹកនាំយើងទៅកន្លែងដែលដែលល្អទៅកន្លែងដែលមានស្មារតីខ្ពស់ជ័យឲ្យព្រះអង្គទ្រង់ដឹកនាំយើងទៅកន្លែងដែលមានភាពរីចចម្រើនហើយហើយព្រះអង្គទ្រង់ ត្រង់តៃតៃសប្រក្រតីរបស់មកកាន់យើងខ្ញុំជឿថានៅក្នុងខនេះដែរក្នុងនាមជាអ្នកកម្រវាក្នុងព្រះអង្គត្រង់ជាអ្នកកម្ររបស់យើងព្រះអង្គត្រង់ទៀមទាព្រះអង្គត្រង់ចង់ឃើញព្រះអង្គត្រង់ចង់ឃើញនៅភាពទុកចិត្តរបស់យើងទៅកាន់ព្រះអង្គព្រះអង្គចង់ឃើញការការស្ដាប់បង្កប់របស់របស់យើងទៅកាន់ព្រះអង្គហើយព្រះអង្គចង់ឃើញយើង ចិត្តទុកព្រះអង្គគឺជាអ្នកដឹកនាំនៅក្នុងខ្សែជីវិតរបស់យើងពីព្រោះអ្វីពីព្រោះនៅក្នុងខគអព្ភបានបញ្ជាក់ព្រះអង្គជាអ្នកកងវាលហើយយើងគឺជាសัตว์ជៀមអឺអ្នកទាំងអស់គ្នាខ្ញុំសូមចែករំលែកបទសោកខ្ញុំមួយទៅកាន់បងប្អូនទាំងអស់គ្នាអឺនៅពេលដែលខ្ញុំមានផលវិបាកអ្វីមួយនៅពេលដែលខ្ញុំជួបបញ្ហាអ្វីមួយគឺខ្ញុំមិនដែលភ្លេចព្រះអង្គទេហើយខ្ញុំក៏មិនដែលឲ្យបញ្ហានោះធំ không chương ព្រះអង្គដែរខ្ញុំមិនដែរឲ្យបញ្ហានោះធ្វើឲ្យខ្ញុំផ្លិចព្រះអង្គធ្វើឲ្យខ្ញុំគិតតែពីបញ្ហាហើយຕົកព្រះអង្គមួយឡែកនោះទេនេះគឺជាបាតផ្សាររបស់ខ្ញុំគឺនិ ਹਾ យគឺជាអ្វីដែលបាននិយាយនៅក្នុងខោងពីមួយនេះពីព្រោះខ្ញុំចាត់ទុកខ្ញុំគ្រូនខ្ញុំគឺជាជាមម្នាក់ដែលនៅពេលដែលខ្ញុំមានបញ្ហានៅពេលដែលខ្ញុំ ជួបទុកនៅពេលដែលខ្ញុំត្រូវការអ្វីមួយគឺខ្ញុំជាមួយដែលតែងតែទួងវល់តែងតែត្រូវការតែងតែស្រែករអឺតែងតែស្វែងរើព្រះអង្គតែរតែតែស្វែងរើការការជំនួយការជួយពីព្រះអង្គមកកាន់ជីវិតរបស់ខ្ញុំដូច្នេះដែរខ្ញុំសូមលើកទឹកចិត្តបងប្អូនអោកគ្នាថានៅពេលដែលបងប្អូនមានបញ្ហាមិនថាបងប្អូនខ្វះ អរវិការបងប្អូនបាទបងមនុស្សដែលខ្លួនស្រលហើយបងប្អូនពិបាកចិត្តនៅនៅអ வை ដែលព្រះអង្គបងប្អូនខ្វះខាតសូមឲ្យបងប្អូនមានចំណឺទៅលើព្រះអង្គហើយដាក់ចិត្តថ្វាយចិត្តការអធិដ្ឋានទៅកាន់ព្រះអង្គដើម្បីទួសុំនៅអ வை ដែលការខ្វះខាតរបស់បងប្អូនពីព្រោះខ្ញុំជឿជាក់ថាព្រះអង្គទົງជាអ្នកកံវិររបស់យើងហើយព្រះអង្គទ្រង់នឹងថ្វាយព្រះអង្គនឹងថ្វាយនៅអ வை ដែលយើងខ្វះខាតសូមបងប្អូនទួសុំ សូមបងប្អូនស្ way រកព្រះអង្គដោយសេចក្តីជំនឿរបស់បងប្អូនហើយនឹងហើយនេះគឺជាអ្វីដែលខ្ញុំចង់ចែកម្ល័យបងប្អូនអោកនេះហើយគឺចង់ក្រោយក៏សូមឲ្យបងប្អូនទៅទូទួលបាននៅព្រះពរក៏ដូចជាសុខភាពនិងសុខភាពល្អហើយសូមឲ្យអ្នកទាំងអស់គ្នាគឺជាជាមន្តដ៏ល្អដែលស្ដាប់បង្គាប់ព្រះអង្គព្រះ ត្រងកទីអ្នកកងវារបស់អ្នកទាំងអស់គ្នាសូមអរគុណសូមជំរាបលា